អ្នកជនជាតិជេទីមេត្រីសម្រាប់ព័ត៌មានលេខនេះពែព័ន្ធទៅនឹងស្ត្រីវិចិត្រករសារុខជនជាតិហ្វីលីពីនដែលមានអាយុ106ឆ្នាំម្នាក់ខ្ល้ายជាតារាមានវ័យច្រើនជាងគេបំផុតនៅលើគម្របទស្សនាវដ្តីដល់៣គឺ Vogue អ្នកសក្តិជនជាដើមភេតិចវ័យ106ឆ្នាំម្នាក់គឺលោកស្រីអពៅវ៉ាំងអូត្របានដាក់បង្ហាញនៅលើក្របទស្សនាវដីវកដែលបានធ្វើឲ្យលោកជ័យខ្លាចជាតារាលើគំរូទស្សនាវដីដែលមានវ័យចាស់ជាងគេបំផុតលោកជ័យហ្វីលីពីនអាយុ106ឆ្នាំរូបនេះត្របានគេទទួលស្គាល់ថាជាអ្នកជួយរក្សាជីវិតទម្រង់សិល្បៈមួយដែលគេស្គាល់ថាបាតុនេះតាមការចេញផ្សាយរបស់សារព័ត៌មាន International News នៅថ្ងៃទី6ខែមេសា នៅឆ្នាំ2023លោកជ័យអពវងអូតបានចាប់ផ្ដើមធ្វើជាអ្នកស�អរកតាំងពីអាយុ16ឆ្នាំកន្លងទៅអ្នកស�ពីដើមត្រូវបានគេឲ្យឈ្មោះថាបមបាបាតុកឬអ្នកស�បុរាណកាលីងការខណៈលោកជ័យអពវងអូតបានឲ្យមនុស្សចំនួនក្រោយមករៀនពីរបៀបចាក់ស�ដើម្បីជកផ្ទេរនិងចៃរំលែកចំណេះដឹងនេះតាមទស្សនវិ adai វកទស្សនវិ adai វកហ្វីលីពីនបានស៊ស្ទេនៅលើ Instagram យ៉ាងដូចនេះថា ត្រូវបានប្រកាសថាជាមមបបាទ وق ចុងក្រោយនៃចំនួនរបស់លោកជីលោកជីបានបោះត្រានិមិត្តសញ្ញានីកលសម្ពន្ធ កលិងការដែលបង្ហាញពីភាពរងមមភាពក្លាហាននិងភាពស្រស់ស្អាតនៅលើស្បែករបស់មនុស្សរាប់ប៉ុអ្នកដែលបានធ្វើធម្មយេត្រាទៅកាន់ប៊ូស្កលិននិពុញ្ញោទស្សនាវដីប៊ីវ៉ារីសបានប៉ះសៀនថាបុគ្គលរបស់ទស្សនាវដីវកមានការប aign ចែកឬគិតគូរច្រើននោះទេក្នុងការសម្រេចចាត់ដករោគលោកយី vang Ous នៅលើគម្របទស្សនវ代គួរជំរាបផងដែរថាកាលពីឆ្នាំ2020 Judy Dodge បានក្លាយជាតារាលើគម្របទស្សនវ代មានវ័យចាស់បំផុតរបស់ British Vogue ស្ថិតនៅក្នុងអាយុ85ឆ្នាំយ៉ាងណាមិញងាកមកលោកជ័យអវងអូបក្រុងនិងបន្តការសាក់រុកឲ្យបានយូរតាមដែលអាចធ្វើទៅបានបន្តទៀតដោយមិនបោះបង់អាជីពមួយនេះនោះទេបើទោះបីជាលោកជ័យមានវ័យ106ឆ្នាំហើយក៏ដោយ